ក្នុងការដែលយើងរស់នៅត្រូវរក្សានៅសេចក្តីសុខស្ងប់ក្នុងចិត្តសន្តាននឹងចឹងទៅ អ្វីក៏នឹងរៀបរយទៅតាមនឹងហើយ ជាការរួមចំណែកក្នុងការកសាងប្រទេសជាតិសាសនាធំដុំណាស់នឹងឯង។ យើងក៏មិនគិតថាយើងស្រឡាញ់ប្រទេសជាតិហើយ ដោយបង្កនៅរឿងឆ្លោះប្រកែកតោះតេងបែកបាក់ហ្នឹង ថាយើងស្រឡាញ់ប្រទេសជាតិ មិនមែនទេ។ វានាំឲ្យមានការខឹងស្អប់ នាំឲ្យមានការជេរប្រមាថមើលងាយអីទាំងអស់ហ្នឹង អាហ្នឹងគឺជាការដុតលោកនេះទេតើ។ ណែ មេត្តាឯនេះទេជាគ្រឿងត្រួតត្រងលោកកណាហ្នឹងឯង។ ដល់ទៅពុទ្ធបរិស័ទយើងបាននៅចំណេះដឹង មានគុណធម៌ មានសេចក្តីល្អ ទៅផ្សព្វផ្សាយនៅសេចក្តីល្អឲ្យមានការព្រមព្រៀងគ្នាទៅ។ ការព្រមព្រៀងគ្នានេះជាកម្លាំងមាំណាស់ចឹងប៉ុណ្ណា។ ដោយគុណចាស់មានវិន័យជាឫសគល់ណានៃពុទ្ធសាសនា។ យើងមើលដើមឈើមានឫសហ្នឹង សម្រាប់បឺតយកជីជាតិចិនដើមមេឃស្លឹកផ្លែផ្កាហ្នឹង ប្រយោជន៍មួយនៃព្រះវិន័យ។ ទី2 គឺសម្រាប់ឲ្យវាមានលំនឹងឈួរឲ្យមាំ កុំឲ្យវាងាយបាក់នឹងឯង។ ហើយប៉ុណ្ណឹងហើយណា ត្រូវតាកទួងនឹងរឿងដែលនៅចិត្តគ្នាទៀត។ ព្រះអង្គសម្ដែងពជាដកមួយ ប្រុសពញាតសក្យវងនិងកោលយៈវង កុំឲ្យឆ្លោះតោះតេងគ្នាហ្នឹង។ ព្រះអង្គសម្ដែងពជាដកកាលដែលព្រះអង្គនៅជារុក្ខទេវតា ឲ្យទេវតាហ្នឹងកាន់យកវិមានហ្នឹងនៅនឹងដើមឈើចិត្តគ្នា ជួយទប់គ្នា។ ទេវតាមួយនោះមិនព្រមស្ដាប់ ទៅនៅដើមឈើតែឯងកដាលវាល ក្រោយមកខ្យល់បានបក់ដួលរំលំទៅមែនទេនឹង។ ព្រះអង្គរំលឹកឲ្យឃើញថា ត្រូវតែមានការព្រមព្រៀងគ្នានឹងឯង ជួយទប់គ្នានឹងឯង។ យ៉ាងណាមិញ គឺថាការដែលវិន័យមានសភាពជាឫសនៃពុទ្ធសាសនា វិន័យជាឫសគល់នៃពុទ្ធសាសនា ជាអាយុនៃពុទ្ធសាសនា ក៏ប៉ុន្តែត្រូវមានការព្រមព្រៀងគ្នានឹងមួយទៀត ដើម្បីជួយជាកម្លាំងកុំឲ្យវាងាយក្នុងការដួលចឹងប៉ុណ្ណា កុំឲ្យខ្យល់ហ្នឹងវាបោកទៅ វាអត់មានអីជួយទប់ វាដួលហ្នឹង។ ដូច្នេះការព្រមព្រៀងគ្នានេះសំខាន់ណាស់។ ដើម្បីឲ្យមានការព្រមព្រៀងគ្នា យើងត្រូវចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃ អាហ្នឹងចំណុចកលឹះដែលយើងត្រូវយល់។ បើយើងមិនចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃទេ អ្នកដទៃវាអត់មានទឹកចិត្តដើម្បីមកធ្វើការជាមួយយើង។ ទឹកចិត្តហ្នឹងសំខាន់ណាស់ណា ទឹកចិត្តចិត្តមនុស្សសំខាន់ណាស់នឹងឯង។ យើងត្រូវចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃ។ រឿងអីត្រូវសង្គ្រោះដោយទ្រព្យសម្បត្តិខ្លះក៏សង្គ្រោះទៅដើម្បីទឹកចិត្ត ឬក៏ថាអ្នកដទៃមានទ្រព្យសម្បត្តិហើយ ប៉ុន្តែពាក្យសម្ដីពីរោះផ្អែមល្ហែមអាចឲ្យកម្លាំងចិត្តបាន ឬក៏ថាកិច្ចការងារជាប្រយោជន៍ហ្នឹងឯង។ ឬក៏មួយទៀត សមាណត្តតាមាន4ណា គេមាន4ក្នុងការឲ្យសេចក្តីសំខាន់ដល់អ្នកអតី។ 1 គឺទាន 2 បយវាចា 3 អដ្ឋចរិយា។ ទានគឺឲ្យ យើងយល់ហើយ។ ទី2 បយវាចា សម្ដីល្អ។ ទី3 គឺថាអដ្ឋចរិយា ការងារជាប្រយោជន៍។ ការងារជាប្រយោជន៍នេះត្រូវតាកទួងនឹងបញ្ញាឆ្លាតណា បានសម្រាប់ជាប្រយោជន៍បានហើយ។ នឹងទី4 សមាណត្តតា តម្កល់ខ្លួនស្មើ មិនចេះតែលើកតម្កើងខ្លួនផុតខ្ពស់ទៅទេ។ ការដែលតម្កល់ខ្លួនស្មើនេះក៏ជាការសង្គ្រោះមួយដ៏សំខាន់ណាស់។ នេះហៅថាសង្កហវត្ថុនេះឯង ដែលប្រព្រឹត្តទៅដើម្បីការព្រមព្រៀងគ្នា។ ការព្រមព្រៀងគ្នាគឺថានាំឲ្យមានសុខសន្តិភាព ដោយក្នុងវត្តអារាមហ្នឹងក៏ដោយ ក្នុងក្រុមគ្រួសារក៏ដោយ មានការព្រមព្រៀងគ្នាទៅនឹងគឺជាចំហសំខាន់ណាស់ សុខស្ងប់នឹងឯង។